នោះត្រមិនបានមិនតបពីបាយធ្លាយរូបភាពរមណ្យស្និទ្ធស្នាលជាមួយនឹងពេជ្រសុភាស្រាប់តែឈឹមសក្តាបង្ហោះសារបែបនេះគ្រាន់តែចូលឆ្នាំ2022ភ្លាមមិនបានប្រមាណផងតារាចម្រៀងស្រីនិងនាងពេជ្រសុភាបានធ្វើឲ្យមហាជននិងគាំទ្រជាច្រើនផ្ទុះការចាប់អារម្មណ៍និងសង្ស័យពីទំនាក់ទំនងស្នេហារបស់អ្នកនាងនិងលោកឈឹមសក្តាអាចនឹងដើរដល់ផ្លូវបំបែក ការសង្ស័យនេះក្រោយពីមួយរយៈចុងក្រោយនេះតារាចម្រៀងពេជ្រសុភាហាក់មិនសូវបង្ហាញភាពស្និទ្ធស្នាលជីវិតស្នេហាដូចមុននឹងតារាឈឹមសក្តានោះទេព្រមទាំងនៅថ្ងៃទី2ខែមករាឆ្នាំ2022កន្លងទៅនេះអ្នកនាងពេជ្រសុភាបានបង្ហោះរូបភាពស្និទ្ធស្នាលមួយសន្លឹកជាមួយនឹងបរិភោគម្នាក់ដែលជាអ្នកបង្ហាញម៉ូដមួយរូបដែលមានឈ្មោះថាស៊ីនសំណាងអាយុ23ឆ្នាំតារាបង្ហាញម៉ូដរូបនេះធ្លាប់ជាអតីតបេក្ខភាពប្រឡងក្នុងក
ដែលបញ្ចេញសមត្ថភាពច្រៀងបទសូឡូឡាយហើយក្នុងពេលបច្ចុប្បន្នបេក្ខជនរូបនេះគឺទទួលបានការចាប់អារម្មណ៍ពីតារាចម្រៀងពីសភាពីរូបសម្រស់របស់លោកហើយបានឆ្លើយឲ្យគេបន្តដំណើរទៅមុខទៀតរហូតធ្វើការចែករំលែកក្នុងបណ្ដាញសង្គមផ្ទាល់ខ្លួនទៀតផងទាំងអស់នេះហើយដែលអាចជាតម្រុយដល់អ្នកគាំទ្រឲ្យចាប់ផ្ដើមលេចការសង្ស័យថាបរិសុទ្ធក្នុងរូបភាពជាមួយនាងគឺជាបរិសុទ្ធរូបនេះ ចំពោះបញ្ហាលំអិតច្បាស់គឺមានតែរងចាំសម័យខ្លួនធ្វើការបកស្រាយនិងអាប់ដេតជូននៅពេលក្រោយដែលឡែកកន្លែងទៅមើលតារាសម្ដែងលោកឈឹមសក្តាវិញក៏មិនបានបរិយាយអ្វីច្រើនដែរពាក់ព័ន្ធទៅនឹងរឿងនេះតែលោកបែរជាបង្ហោះរូបភាពមួយសន្លឹកបង្ហាញត្រឹមកញ្ចឹងករបស់ខ្លួនក្រោយលើកឡើងជាសំណុំពររបស់កំពូលហ្វេនហ្វេនលោករៀបរាប់ថាកំពូលហ្វេនសុំអីមិនសុំសុំមើលកញ្ចឹងកអត់យល់ អត់ចិត្តនៅប៉ុណ្ណឹងមើលទៅក៏ខ្លោចនឹងយ៉ាណាមូលហេតុអ្នកគ្រប់គ្រងសំណុំពរចង់មើលកញ្ចឹងកោរបស់លោកឈឹមសក្តាអាចនឹងជាការបញ្ជាក់ឲ្យច្បាស់ថាតើបរិសុទ្ធដែលអ្នកនាងពេជ្រសភាបានថតគីកើយជាច្រើនប៉ុស្តិ៍នោះគឺជាលោកឬក៏មិនមែនក្រោយពីបង្ហោះរូបអមនឹង caption ខាងលើនៅមុននេះបន្តិចតារាសម្ដែងឈឹមសក្តាក៏ស្រាប់តែផុសសារមួយទៀត លើ Facebook របស់ខ្លួនក្នុងអត្តន័យធ្វើឲ្យអ្នកគាំទ្រផ្ទុះការសង្ស័យសាជាថ្មីដោយសារនោះលោកបានរៀបរាប់ពីស្នេហារបស់លោកហាក់កំពុងបរាជ័យតារាសម្ដែងរូបនេះបានរៀបរាប់ថាជីវិតស្នេហាខ្ញុំបរាជ័យរហូតបើមិនត្រូវគេបោកក៏ត្រូវគេបបង់តាំងពីចេះមានស្នេហាជូបតែមនុស្សមិនត្រង់យ៉ាងណាមិញភ្ជាប់ជាមួយសារនេះតារាសម្ដែងឈឹមសក្តាបានបញ្ជាក់ថា ជាបារោលក្នុងចម្រៀងមួយតែទោះជាយ៉ាងណាហាក់ធ្វើឲ្យមហាជនៅតែមិនអស់ចិត្តឡើយចំពោះបញ្ហាចំណងស្នេហារវាងតារាចម្រៀងពេជ្រសភាថាកំពុងមានរឿងអ្វីនោះបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា